អីម៉ូតូឯងកម្រុតឯងទៅប្រហើយ មានសឡយខ្លះចេះ សេរីមានប្រហើអញកំពុងតែលក់វាមិនដាច់ផងឯងចាំដល់ពេលឯងឈឺដៃពេទ្យលុយម៉ែឲ្យឯងមិនមកជួយមែន ចែលេងមានស្រោមដៃស្រោមអីវិញ ខ្ញុំលានដៃខ្ញុំជូតដៃស្អាតទេណាពូឃើញអត់ទេ មកកសែងជូតដៃដល់នេះចូលលេងលបោអញ្ចឹងហ្មង អេចេញតែនំបញ្ចុកអី អត់ផង នំបញ្ចុកស្អីនឹងដៃហ្នឹង នំបញ្ចុកបើម៉ាក់ខ្ញុំឲ្យទិញទេឯងផងហ្នឹង មិនបានអត់ឲ្យទិញ ឯងក្លួងពេង អ្នកគ្រូស្អាតក្លោអីអង្គុយមកអ្នកគ្រូមែនអញថានំបញ្ចុកនំបញ្ចុកមែនមើលជើងឆ្អែតឯម៉ូតូឯងកម្រុតឆ្អែតឯម៉ូតូឯងកម្រុតឯងទៅប្រហើយ អាមេក្តៅចង់ងាប់ចាំឲ្យត្រជាក់សិនទៅ ក្តៅឯងថាក្តៅមិនព្រៀងឯងថាព្រៀងមកច្បាត់ឯងមានងាប់ហើយ អឺភ្ញៀវចូលនៅតប៉ែនៅហ្នឹង ចេះមកនិយាយឲ្យអញទៀតមកពូអង្គុយនេះក្បាលណាចេះ មានសឡយខ្លះចេះ មានណាំយ៉ាមានការីមានប្រហើ ប្រហើមួយមកចេះ ចាបន្លែដាក់សពមុខឯង ដាក់សពមុខអូនេះអត់យកនេះទេចេះអត់យកអីស្វ័យក្តៅអត់យកទេ ចាអញកំពុងតែលក់វាមិនដាច់ផងបកាច់យកផលអីអត់មាននៅក្បែរអើចេះចាយអញផ្ទះទាំងឪទាំងកូនបកាច់យកនឹងតំងរកប្រើអីមិនបានទេចាយចេះចាយទាំងឪទាំងកូនឯងបរិយឯងខំបន្តកតុយឯងទីខ្លោចសួតអស់ឯងចាំដល់ពេលឯងឈឺដៃពេទ្យលុយម៉ែឲ្យឯងមិនមកជួយមែន ហើយកតុយបរិយលេងក៏ដាក់ចឹងហ្មងនេះ ដាក់តែអញ្ចឹងអញនិយាយថាអញនិយាយអូស៊ីឯងអញចង់និយាយទេកុំឲ្យខ្មាស់ភ្ញៀវ មិនដាក់លបោចានពីរទេចេះមិនต้องបានហើយ ដាក់ប៉ុណ្្នឹងមែនពូ បានហើយ អញនិយាយទៅថាមានភ្ញៀវចេះតែនិយាយអត់មានទុកមុខឲ្យប្តីឯឲ្យអញទុកមិនឯងមើល ចែលេងមានស្រោមដៃស្រោមអីវិញ ត្រឡប់ខ្ញុំលក់តែអញ្ចឹងពូអត់អីទេខ្ញុំលាងស្អាតហើយ លេងស៊ីតសក់ទេ ឃើញខ្ញុំខ្ញុំលាងដៃខ្ញុំជូតដៃស្អាតទេតាពូឃើញអត់ទេ មកកសែងជូតដៃ អើយដល់ក ដល់នេះចូលលេងលបោអញ្ចឹងហ្មង អេចេញផ្ទះខាច់នឹងឥឡូវហើយនេះពូទៅហើយពូ អឺ នៅប្រហុយហ្នឹងអញឆ្លក់ចង់ងាប់អីអានេះនិយាយអត់មានចេះស្ដាប់សោះបើឯងប្រកាច់ទៅជួនណាឲ្យឆ្ងាយទៅវាថៃ ចែសុំចប់ចែសុំដាក់នេះយើងយកទៅហូបផ្ទះហ្មងដំ ហ្នឹងទៅអីពូ បញ្ញាប់ចែបញ្ញាប់ដាក់ថងមកចែដាក់ថងមក ចឹងគាត់ថងហើយបើពួកឯងហូបហ្នឹងគេឃើញពួកឯងហូបគេចូលមកហូបដែរអញ្ចឹងណាយើងហៅគ្នា ចប់ចែខ្ញុំបញ្ញាប់ ចូលចំណងអង្គុយហូបឥឡូវមកបញ្ញា នេះគេនេះគេឆាតមកអ្នកផ្ទះគេមកទិញអីវ៉ាន់ 5000ពូ មានគេហូបទេចែរងថ្ងៃ ហ្មងគួសមវាមិនសូវដាច់ខ្លាំងទេឡើយតិចតិច ហើយប្តីឯងនេះដាក់កន្ទុយបរិយលើកន្លែងលក់ចឹងហ្មង វាដាក់តែអញ្ចឹងពេលខ្លះវាបោះចោលអញ្ចឹងខ្ញុំជន់មុតជើងអាលៀកជើងចញយហ្នឹងឯងជួឯងដាក់ហ្នឹងឯងជួឯងដាក់ហ្នឹងទៅ យកទៅដាក់ធុងសម្រាមនេះ អត់អត់ ហូបអស់ខ្ញុំយកនេះចានចងដាក់ធុងសម្រាម អញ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 និយាយតណែតណែអញអញស្អប់ទៅទៅទៅកាច់ណាទៅហេថាលក់មិនកាច់ទៅមកអារឿងចាយក៏ចេះមិនបាននេះបកាច់យកការងារអីរត់តែព្រៃបានអាចាយនឹងចេះអញអញព្រោះកតុយបរិយហ្នឹងបើថាជួឲ្យបកាច់ដាក់ក្នុងធុងសម្រាមទៅវាមិនព្រមដាក់មកមកដាក់អីហ្នឹងឃើញភ្ញៀវគេថាឲ្យទេអីមីអូនតែនំបញ្ចុកអី អត់ផងអេ ចា ម៉ាក់ខ្ញុំឲ្យខ្ចប់នំបញ្ចុកមួយ ស្លខ្មែរស្លគ្រីអូន ស្លខ្មែរ ស្លខ្មែរហ៎ចាំទៀតអត់ អត់ទេ អូចាំតិចចឹង អញសួរអត់ទេហើយដល់ពេលឥឡូវនំបញ្ចុកអញស្រឡាញ់អញ្ចឹង នេះស្អាត ម៉ានអី 5000អូន ខ្ញុំទៅសិនហើយអី អេស្អីនឹងដៃហ្នឹង នំបញ្ចុក តែអញលក់សិតតែនំបញ្ចុកអញសួរមិនក៏ថាអត់ បើម៉ាក់ខ្ញុំឲ្យទិញទេឯងផងហ្នឹង មិនបានអត់ឲ្យទិញ ឯងក្លួងពេង ណែអត់មានទិញកន្លែងអញមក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 ផ្អាកអញទេហ៎ អត់មែនសារហ្នឹងណាគេមិនល្បី អើយល្បីដល់ស្អីដោយសារមានអ្នកលក់សងខាងហ្នឹងនិយាយហ្នឹងក៏ដោយប្រាប់ឲ្យហើយតាមលីកពលមកប៉ុណ្ណាហើយអត់មានដឹងចាស់ដឹងក្មេងទេអញប្រាប់ឲ្យហើយប្រយ័ត្នប្រយ័ត្នស្បែកកូននៅក្នុងពួយប្រាប់អើយរកស៊ីអត់មានកាត់មុខជាមួយអញទេណាថាគេរកស៊ីធំធំក្រុមហ៊ុនធំគេសំតបែងជើងគ្នាអានេះរកស៊ីតែមកពួកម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 កកវិចមកកជើសោះក៏ចាំបាច់បែងជើងគ្នា បរិយឯងបន្តកតុយទៅបរិយឯងយកលុយឯងទៅទិញថែមកកញ្ចប់ទៀតបាទហើយឯងឈឺឯងឯងឯងទៅដេកងាប់ឲ្យម៉ែឯងមើលឯងឯងកំពឹងអញមើលឲ្យសោះអូអ្នកគ្រូនំបញ្ចុកស្លនំយ៉ាស្លការីស្លខ្មែរអ្នកគ្រូ មានអីខ្លះហ្នឹងចែ ចាមានការីនំយ៉ាស្លខ្មែរអ្នកគ្រូសាស្លអីអង្គុយមកអ្នកគ្រូមកអ្នកគ្រូជើញអង្គុយ អ្នកគ្រូអង្គុយសិនមក អត់មានបាយទេចែ អូកន្លែងខ្ញុំលក់តែនំបញ្ចុកហ្នឹងអ្នកគ្រូចង់ពិសាស្លការីបហាណាំយ៉ាស្លណាក៏បាន អត់ផងចែខ្ញុំរកបាយ សាកនំបញ្ចុកខ្ញុំមកសាមើលអ្នកគ្រូគេសរសើរឆ្ងាញ់ក៏ប្រគ្រាហ្នឹង អត់ផងចែប៉ែនំបញ្ចុកនំកាហ្វេហើយ អូកាហ្វេចាអត់អីទេអ្នកគ្រូ មកអ្នកគ្រូឯងផ្សាយអីអ្នកគ្រូចាថៃអ្នកគ្រូ ចែមានបញ្ចុក អូមានតអ្នកគ្រូដាក់មួយឲ្យថៃលើអ្នកគ្រូអូអូយល់ហើយអង្គុយលេងសិនចឹងចាហើយអ្នកគ្រូរំចងអូអ្នកគ្រូប្រើលេប្រមន់លបយ៉ាដែរ អូយប្រើកាន់ឆ្នាំមកចែជួនវិញនឹងថែម អូខ្ញុំប្រើលេហ្នឹងដែរតើនេះមុខខ្ញុំមុនជាន់ទាំងទាំងទាំងឥឡូវជ្រះខ្លះហើយ ចែមើលស្បែកខ្ញុំមកអត់ដូចគេទេតែលេប្រមន់ជួយបានគេមើលស្បែកដៃមើលស្បែកមុខខ្ញុំមកខុសគ្នាដាច់ នឹងខុសគ្នាមែនតើមុខឡើងស វាកាន់ឆ្នាំហើយណាបង ដូចនំបញ្ចុកមែនអញថានំបញ្ចុកនំបញ្ចុកមែនមិញអញហៅថាអត់ស៊ីថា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 ឈឺកាពះក៏ទៅម្នេះអន់ទាំងរុងហើយអន់ទាំងចរិតទៀត អើតែស៊ីអ្មេចបើក្លួងបន្ទួយណា ណែអអត់តែឯងកុំកុំកុំមកបាប បើមែន មានអ្នកលក់ហ្នឹងក៏ចឹងដែរស្រួលពួរជាមួយអញតិច ចុះខ្ញុំមានហៅគាត់ណាគាត់ដែរចូលខ្លួនឯងតា មិនហើយមកក៏ដែរលក់ក្រោយអញអញប្រាប់ហើយប្រយ័ត្នជាមួយអញបើឈឺធ្ងន់មិនទៅពេទ្យទេហើយបងអញហើយ ទៅអញ្ចឹងទៅ មកដើមខំពេកខំឯងអាណាគេស៊ីបើប្តីអង្គុយជក់ប្តីហើយកូននឹងអង្គុយលិតបើហ្នឹងបើប្តីអង្គុយជក់ប្តីហើយកូននឹងអង្គុយលិតបើហ្នឹង ឈុតលេងបងប្អូន គាត់ចោលហើយចោលហើយ ឈុតលេងបងប្អូនហ្នឹងហើយហើយទុក